គ្នាយ៉ាងណា បើថ្ងៃមុនខំលើកលែងតួឲ្យគ្នាផងណា បងប្អូនគឺជាភាសាដែលស្ដាប់ឮហើយមិនអាច បើសិនជាអតីតកាលគាត់គាត់ធ្វើរឿងអីមកអាក្រក់ប៉ុណ្ណាក៏ដោយសំខាន់តើបច្ចុប្បន្នកាលគាត់កែហើយនៅហើយគាត់ចំពោះយើងបែបណាគាត់ចំពោះសង្គមជាតិមួយនេះបែបណាបើសិនជាគាត់ល្អរួចហើយគ្រាន់តែអតីតកាលដែលគាត់ខំមកពេលហើយយើងយកអតីតកាលគាត់ហ្នឹងមកចងគាត់មកមកតាមលងបន្លាយគាត់វាយគាត់ជន់ផលិតគាត់អត់ឈប់តែជីវិតមនុស្សម្នាក់ហ្នឹងវាសល់អីសង្គមអត់ផ្ដល់ឱកាសឲ្យគាត់ បាទ អត់ទាំងដល់គាត់កែខ្លួនហើយគាត់បានដឹងពីកំហុសខ្លួនឯងហើយឯងគាត់បានព្យាយាមធ្វើល្អហើយឯងប៉ុន្តែសង្គមនៅតែយកអតីតកាលរបស់គាត់ទៅមកលងបន្លាយគាត់នៅតែជន់ផលិតគាត់អត់ឲ្យគាត់មានកន្លែងឈរជើងនៅក្នុងសង្គមមួយនេះអត់អាចបន្តការប្រើជីវិតមួយនេះបន្តទៀតនៅជាមួយនឹងអ្នកទាំងអស់គ្នារួមផែនដីជាមួយអ្នកទាំងអស់គ្នា បាទ តើវាអយុត្តិធម៌ចំពោះគាត់អត់?